way go be ba way mla nung leo nu nak sang ta ro tngai chong ta chup ke kham na tam nam na sok tu yang na bas na ha ke ta nya ai tam nam nu tem te kha khyom nak ke kham na ឆ្នៃបលាចំណើនៅក្នុងក្រុមដូនចំណើតែនៅក្រុមគេចង់ជួបគេចង់ឃើញគេសប្បាយរីករាយក្នុងចំណើតែផ្សងចង់មានបំណងបានស្វាមីត្រីបើមានញាតិសាយចូលរួមនោះជាមួយគ្នាជារៀងរហូតក្អែកនៅឆ្ងាយប៉ុន្តែចំណើនៅក្នុងដួងចិត្តនៅតែនៅក្រុមគេចង់ជួបគេចង់ឃើញគេសប្បាយរីករាយដូចចំណើតែផ្សងចង់មានបំណង Yes.